ជម្រាប សួរពុកម៉ែបងប្អូនទាំងអស់គ្នា ថ្ងៃនេះ នេះ ខ្ញុំ មាន វីដេអូ ថ្មី ចង់ បង្ហាញ ជូន អំពី របៀប ធ្វើ ស្ករ ត្នោត បើ ចង់ ដឹង ថា មាន អ្វី ប្លែក សូម អញ្ជើញ តាម ដាន ទស្សនា ទាំងអស់គ្នា
ូមអរគុណច្រើនចំពោះការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណ